ក្រសួងអប់រំបានក្រានរំលឹកដល់សិស្សានុសិស្សថ្នាក់ទី12កំពុងតែត្រៀមប្រឡងបាក់ឌុំត្រូវខិតខំរៀនសូត្របងប្អូនជាទីគោរពរាប់អានបើយោងទៅតាមការបញ្ជារបស់ក្រសួងអប់រំយុវជននិងកីឡាសិស្សថ្នាក់ទី12ជិតដល់ពេលវេលាហើយដូច្នេះត្រូវតែបន្តនឹងខិតខំប្រឹងប្រែងរៀនសូត្រអ្នកដែលចេះទើបជាប់ការប្រឡងនិងខិតជិតចូលមកកាន់តែជិតដល់នៅក្នុងនោះផងដែរ បើយើងទៅតាមការប្រកាសបន្ថែមដែលជាការក្រានរំលឹកដល់សិស្សថ្នាក់ទី12ដែលត្រៀមប្រឡងបាក់ឌុបឆ្នាំសិក្សា2023និង24នឹងក៏ដូចជាសម្រាប់ក្មួយៗសិស្សានុសិស្សត្រូវដឹងនិងក៏ត្រូវយល់ដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតការប្រឡងបាក់ឌុបគឺកាន់តែខិតជិតចូលមកដល់ហើយ នៅក្នុងនោះផងដែរបើយោងទៅតាមការប្រកាសរបស់ក្រសួងអប់រំយុវជននិងកីឡានិងយោងទៅតាមការចុះផ្សាយរបស់ក្រសួងបានឲ្យដឹងថាក្រសួងអប់រំយុវជននិងកីឡាបានក្រានរំលឹកដល់សិស្សានុសិស្សថ្នាក់ទី12ដែលត្រៀមប្រឡងបាក់ឌុបថ្ងៃទី6ខែ7ខែវិច្ឆិកានិងដល់ថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2023ដែលត្រូវខិតខំរៀនសូត្រនិងដើម្បីទទួលបាននៅលទ្ធផលល្អបើយោងទៅតាមការបញ្ជាក់ការប្រឡងថ្ងៃទី6និងទី7ខែវិច្ឆិកា នៅពេលខាងមុខហើយឥដ្ឋមរស់សូវិចានិងនាំពាក្យក្រសួងអប់រំយុវជននិងកីឡានិងលោកបានឲ្យដឹងថាដើម្បីឲ្យប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិសម្រាប់ឆ្នាំសិក្សា2023ដែលនឹងប្រព្រឹត្តទៅនៅក្នុងថ្ងៃទី6ទី7ខែវិច្ឆិកាឆ្នាំ2023ដើម្បីទទួលបាននៅលទ្ធផលល្អសូមសិស្សានុសិស្សថ្នាក់ទី12នឹងបន្តរៀននិងត្រៀមខ្លួននិងប្រឡងតាមផែនការ នឹងបុគ្គលដោយខិតខំរៀនសូត្រនៅក្នុងថ្នាក់នឹងធ្វើស្វ័យសិក្សាបន្ថែមព្រមទាំងស្នាប់ដំបូលមានរបស់មាតាបិតានិងថែទាំសុខភាពនិងឲ្យបានល្អញ៉ាំឲ្យបានគ្រប់គ្រាន់គេងឲ្យបានគ្រប់គ្រាន់និងក៏ដូចជាទឹកហូបឲ្យបានគ្រប់គ្រាន់និងបន្តគោរពច្បាប់ចរាចរណ៍និងជៀសវាងការប្រើប្រាស់គ្រឿងញៀនខុសច្បាប់និងបារីគ្រប់ប្រភេទនិងដើម្បីរក្សាសុខភាព អាយុជីវិតនិងបន្តអនុវត្តគោលការណ៍ច្បាប់យុត្តិធម៌តម្លាភាពនិងលទ្ធផលល្អនិងទទួលបានអាយ៉ាដំលោកបានបន្ថែមទៀតថាសូមមេត្តាបិតាសិស្សមេត្តាបន្តដំណើរការនិងតាមដានចំពោះការរៀនសូត្ររបស់កូននិងរៀនត្រៀមប្រឡងបាក់ឌុបរបស់កូនកូនដែលនឹងទៀមទាឲ្យមានអ្នកជួយជ្រោមជ្រែងពីមេត្តាបិតានិងបន្តលើកទឹកចិត្តជួយសិក្សានិងក៏ដូចជា សិស្សឬក៏នឹងឲ្យអនុវត្តលំហាត់នឹងក៏ដូចជារៀនបន្ថែមនៅផ្ទះបើយោងទៅតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំយុវជននិងកីឡាគឺលោកបានបញ្ជាក់ជូនដំណឹងដល់បេក្ខជនអ្នកមានអាណាព្យាបាលនិងសាធារណជនទាំងអស់ថា ការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិសម្រាប់ឆ្នាំសិក្សា2023នេះក្រសួងបានកំណត់សម័យប្រឡងនៅក្នុងថ្ងៃទី6និងថ្ងៃទី7ខែវិច្ឆិកាឆ្នាំ2023គឺជាការប្រឡងបាក់ឌុបនេះគឺជារឿងមួយដែលបងប្អូនឬក៏កូនក្មួយត្រូវតែប្រយ័ត្នជាពិសេសការប្រឡងគឺកាន់តែខិតជិតចូលមកដល់នៅក្នុងនោះផងដែរត្រូវតែខំរៀនទី1គឺកុំពូកែដើរលេងនិងជាពិសេសនោះ គឺមិនត្រូវធ្វើប្រហែសចំពោះសុខភាពនោះទេដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like